ដើម្បីជួយដោះស្រាយការលំបាកដល់ប្រជាពលរដ្ឋនិងស្ដារស្ថាបនាអភិវឌ្ឍស្រុកក្រឡាញ់ដែលទទួលរងគ្រោះដោយសារទឹកជំនន់ទឹកភ្លៀងកន្លងមកនេះអាដាមអុកញ៉ាសៀងណាំអ្នកតំណាងរាជមណ្ឌលសៀមរាបនិងជាប្រធានក្រុមការងារចុះជួយស្រុកក្រឡាញ់បានអញ្ជើញជាអធិបតីក្នុងកិច្ចប្រជុំបូកសរុបការងារលើទិសដៅសម្រាប់ស្ដារស្ថាបនាអភិវឌ្ឍនិងជួយដោះស្រាយការលំបាកដល់ប្រជាពលរដ្ឋក្នុងស្រុកក្រឡាញ់ខេត្តសៀមរាបត
កញ្ញាដល់ថ្ងៃទី23ខែតុលាឆ្នាំ2013នេះស្រុកក្រឡាញ់មានការខូចខាតទាំងស្រុងដំណាំស្រូវចំនួន1167ហិកតាផ្លូវលំគ្រោះក្រហមចំនួន3800ម៉ែត្រផ្លូវមូលនិធិឃុំចំនួន25355ម៉ែត្រផ្លូវដីសរ28088ម៉ែត្រលូចំនួន4កន្លែងទំនប់ទឹកប្រវែង518ម៉ែត្រលំនៅឋានប្រជាពលរដ្ឋរលំ2ខ្នងរបាក់ដំបូល1ខ្នងនិងមានប្រជាពលរដ្ឋរងគ្រោះដោយសារលំទឹកស្លាប់ចំនួន4នាក់ជាមួយគ្នានោះផងដែរស្រុកក្រឡាញ់នឹងទទួលបានការឧបត្ថម្ភអំណោយមនុស្សធម៌របស់សម្ដេចតេជោនិងសម្ដេចកតប្រមបណ្ឌិតសម្រាប់ចែកជូនបងប្អូនប្រជាពលរដ្ឋបានចំនួន6លើកស្មើនឹង4240គ្រួសារមានប្រសាសន៍នៃអាកានូអាដាមសៀងណាំបានពំនាំនៅការផ្ដំញាសាក់សួរសុខទុក្ខនិងនឹករលឹកពីសំណាក់សម្ដេចអគ្គមហាពោធិសាជាស៊ីមប្រធានព្រឹទ្ធសភាសម្ដេចអគ្គមហាពញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភានិងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចំពោះអាជ្ញាធរគ្រប់លំដាប់ថ្នាក់អាដាមក៏មានប្រសាសន៍ក្នុងការជំរុញឲ្យអាជ្ញាធរស្រុកនិងឃុំទាំង10ក្នុងស្រុកក្រឡាញ់បន្តការចោះសួរសុខទុក្ខប្រជាពលរដ្ឋឲ្យបានជាប់ជាប្រចាំដើម្បីឲ្យដឹងពីសុខទុក្ខឲ្យបានទាន់ពេលវេលាចំពោះគ្រោះមហន្តរាយផ្សេងៗអាដាមបានបញ្ជាក់ទៀតថាជាពិសេសត្រូវពង្រឹងបញ្ហារក្សាសុខសុវត្ថិភាពឲ្យបានល្អប្រសើរដើម្បីឲ្យប្រជាពលរដ្ឋប្រកបមុខរបររកស៊ីទទួលទានប្រចាំថ្ងៃប្រកបដោយសុខសុវត្ថិភាពលើកកម្ពស់ជីវភាពរស់នៅប្រចាំថ្ងៃឲ្យកាន់តែប្រសើរឡើងជាមួយគ្នានោះផងដែរអាដាមសៀងណាំក៏បានកោតសរសើរនិងថ្លែងអំណរគុណដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ក្នុងស្រុកក្រឡាញ់ដែលបានខិតខំគ្រប់បែបយ៉ាងចូលរួមជួយការសម្រាលការលំបាករបស់បងប្អូនប្រជាពលរដ្ឋដែលជួបការលំបាកក្នុងគ្រោះទឹកជំនន់នាពេលកន្លងមកនេះ